ជាឃាតកម្មឬជាការសម្លាប់ខ្លួនអ្នកស៊ើបអង្កេតបានមកដល់កន្លែងកើតហេតុមានបុរសម្នាក់បានលោតចុះពីលើអគារដើម្បីធ្វើអត្តឃាតខ្លួនអ្នកស៊ើបអង្កេតបានចូលទៅក្នុងអគារគាត់បានឡើងជាន់ទី1នៃបន្ទប់ទល់មុខបុរសនោះធ្វើអត្តឃាតគាត់បានដុតបារីរបស់គាត់ហើយបានចោលចេញតាមបង្អួចសំដៅដល់បុរសដែលបានស្លាប់បន្ទាប់មកគាត់បានឡើងទៅជាន់ទី2រួចធ្វើដូចគ្នាហើយឡើងបន្តបន្តរហូតដល់អស់ជាន់ហើយគាត់បានធ្វើម្ដងហើយម្ដងទៀតជារឿយៗហើយគាត់ត្រឡប់មកវិញដោយសន្និដ្ឋាននៅមុខក្រុមការងាររបស់គាត់ថាវាមិនមែនជាការធ្វើអត្តឃាតទេវាគឺជាឃាតកម្មតែគាត់អាចស្វែងយល់បានដោយរបៀបណាគាត់ចំណាយពេលខ្លីបំផុតមិនដល់20វិនាទីផងចោះចំណាយអ្នកវិញតើអ្នកឆ្លាតជាងគាត់ទេចម្លើយគឺប្រសិនបើគាត់ចង់ធ្វើអត្តឃាតមែននោះនៅពេលដែលគាត់លោតគាត់មិនអាចលូកដៃបិទទ្វារនៅខាងក្រោយគាត់នោះទេដោយការអង្កេតបានឃើញថាគ្រប់ទ្វារទាំងអស់ដែលបែរទៅរកអ្នកស្លាប់សុទ្ធតែបិទចិត្តទាំងអស់អត់ទ្វារមួយណាបើកនោះទេមានន័យថាមាននរណាម្នាក់បានបិទក្រោយពីបរោះនោះគាត់បានស្លាប់កុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា